អញ្ចឹងពាក្យប្រមាថមួយចំនួនទុកឲ្យអ្នកឯងប្រមាថទៅទុកឲ្យអ្នកឯងប្រមាថទៅយើងមិនអួតអាងអីទាំងអស់ក៏ប៉ុន្តែយើងមានសិទ្ធិការពារខ្លួនរបស់យើងការពារសិទ្ធិរបស់ខ្លួនយើងប៉ុន្តែកន្លងទៅឧទាហរណ៍បញ្ហាព្រៃច័ន្ទភូមិព្រៃច័ន្ទឬថានៅខេត្តបន្ទាយមានជ័យគេចង់ឲ្យយើងផ្ទុះអាវុធភ្លាមឥឡូវបើផ្ទុះអាវុធភ្លាមតើលទ្ធផលវាចេញមករបៀបម៉េចសូមជួយឆ្លើយផងមើលគេកំពុងតែញុះឲ្យយើងដើម្បីផ្ទុះអាវុធផុតពីរឿងមួយដល់រឿងមួយសូម្បីតែជាពីមកៅស៊ូក៏គេបាញ់ដែរពេលយប់ណាបាញ់ស្ទើររាល់យប់ប៉ុន្តែខាងរាជរដ្ឋាភិបាលខាងកងទ័ពគេណែនាំមិនឲ្យឆ្លើយតបទេអាវុធបាញ់ស្ទើររាល់យប់ស្ទើររាល់ថ្ងៃប៉ុន្តែយើងមិនតបតយើងមិនតបតព្រោះវាបានដើរដល់ដំណាក់កាលនៃបទឈប់បាញ់ដែលត្រូវគោរពនឹងទី1ទី2វាបានដើរដល់សេចក្តីថ្លែងការណ៍នៃសន្តិភាពរវាងកម្ពុជាថៃដែលមានទាំងម៉ាឡេស៊ីមានទាំងសហរដ្ឋអាមេរិកហើយក៏មានទាំងចិនបានដឹងឮផងដែរទាំងអស់នេះនិងមិត្តភ័ក្តិនៅលើពិភពលោកបានដឹងដែរគេកំពុងតែសង្កេតមើលបើយើងឆ្លងឆ្លើយហួសហេតុគឺវាទៅជាគេហៅថាជំលោះពាក្យសម្ដីជំលោះពាក្យសម្ដីអញ្ចឹងទេស្ងាត់តែមិនស្ងៀមកលេចមើលកងតបមើលយើងមានការផ្លត់ភ្លាំងខ្ញុំទទួលស្គាល់ដោយយើងមិនបានបំពាក់អាវក្រោះអាវការពារអាវសុវត្ថិភាពឲ្យបងប្អូនប៉ុន្តែឥឡូវនេះវាលើសពីការគ្រប់គ្រងទៅហើយតើនឹងគេធ្វើអីអានឹងក៏ជាវិស័យការពារជាតិដែលគេធ្វើដោយស្ងាត់ស្ងៀមបន្តិចទៀតខ្ញុំនឹងមានម៉ាកមួយ DSS សម្រាប់ផលិតបំពាក់ឲ្យកងទ័ពឲ្យនាំចេញទៀតព្រោះកាលដែលខ្ញុំកណាខ្ញុំទៅទួលដែនកងទ័ពគេថាសុំធ្វើអគ្គបញ្ជាការអគ្គភស្តុភារជាន់ខ្ពស់ថាអូខេធ្វើអញ្ចឹងបើអគ្គបញ្ជាការជាន់ខ្ពស់ត្រូវធ្វើភស្តុភារខ្ញុំកណាខ្ញុំមិនលើកលែងតែមានតម្រូវការនៃការសុំយោបល់របស់នាយករដ្ឋមន្ត្រីនិងអ្នកដទៃទៀតខ្ញុំកណាខ្ញុំនឹងប្រល់ហើយលើក្នុងក្រុមនៅក្នុងក្រុមចុចភ្លាមគឺមានអ្នកដែលត្រូវចូលរួមប្រជុំយ៉ាងម៉េចដោះស្រាយយ៉ាងម៉េចដោះស្រាយយ៉ាងម៉េច